លោកលោកស្រីប្រិយមិត្តទូរទស្សន៍ជនជាទីមេត្រីនៅក្នុងសប្តាហ៍នេះសភាជាតិរបស់យើងបានបើកអង្គប្រជុំទេដូចនេះយើងជឿសុំបញ្ជាក់លោកលោកស្រីជួបជាមួយនឹងអង្គការសមាគមមិញម្ដងតើតើសមាគមសហគមន៍របស់លោកបង្កើតឡើងក្នុងគោលបំណងអ្វីទៅបាទសមាគមសហគមន៍កម្ពុជានឹងធ្វើការរួមជាមួយសមាជិករបស់ខ្លួននឹងគឺក្នុងគោលបំណងតែមួយគត់គឺបង្កើតមុខរបរការងារជូនដល់បងប្អូនពិការឬសាមីនបងប្អូនពិការនិងជនដែលងាយរងគ្រោះ តាមរយៈការបង្កើតសហគ្រាសខ្នាតតូនមធ្យមហើយបានផលិតផលមកយើងយកទៅលក់នៅតាមកន្លងមកយើងមានការងារសំខាន់ៗ4-5ដែលយើងជួយដល់សមាជិករបស់យើងទី1យើងជួយផ្នែករុបក្រងនិងការចាត់ចែងមានន័យថាយើងជួយគាត់រៀបចំផែនការយុទ្ធសាស្ត្ររៀបចំគម្រោងធ្វើជំនួយឲ្យបានជាក់លាក់ហើយទី2យើងជួយគាត់ក្នុងការផ្ដល់ជំនួយបច្ចេកទេសខាងរចនាម៉ូដហើយនិងគុណភាព ទី3យើងជួយគាត់ធ្វើយ៉ាងណាឲ្យគាត់បង្កើនសមត្ថភាពផលិតឲ្យបានគ្រប់គ្រាន់ដើម្បីឆ្លើយតបតម្រូវការទីផ្សារហើយមួយទៀតគឺយើងជួយគាត់ក្នុងការរកទីផ្សារនៅក្នុងស្រុកក្រៅអន្តរជាតិក្រៅហើយការរកទីផ្សារហ្នឹងគឺតាមរយៈការតាំងពិព័រណ៍ក្នុងស្រុកនិងអន្តរជាតិហើយយើងការតាមរយៈដែលយើងទំនាក់ទំនងទៅអតិថិជនដែលជាអតិថិជនផ្នែកមានលក្ខណៈពាណិជ្ជកម្ម ដែលមានសមត្ថភាពអត់ការខ្ញុំគាត់តែជាជនម្នាក់មកស្វែងរកការងានធ្វើនៅក្នុងពេញនេះហើយខ្ញុំធ្វើការនៅខាងក្រៅគឺជាងសំណងចូលក្នុងឆ្នាំ99ខ្ញុំបានមកចូលធ្វើការនៅរដ្ឋាភិបាលនេះក្រោយពីបងបានចូលនៅក្នុងអង្គការនេះតើឃើញថាកម្រិតជីវភាពរស់នៅរបស់បងមានការប្រែប្រួលយ៉ាងណាដែរ បាទបងនិយាយអំពីជីវភាពវាមានការប្រែប្រួលច្រើនពីព្រោះជីវភាពយើងមិនដំបងដែលមិនទាន់បានមកចូលដល់នេះសូម្បីតែចូលធ្វើការជាងសំណងហើយក៏នៅមានជីវភាពខ្វះខាតច្រើនតែរយៈពេលដែលយើងបានចូលមកក្នុងសមាគមនេះឃើញថាជីវភាពបានធូរស្រាលច្រើនមែនទែនព្រោះយើងជួយផ្គត់ផ្គង់ដល់គ្រួសារផ្គត់ផ្គង់ដល់អូនៗដែលនៅសិក្សាយើងអាចជួយបានច្រើន